នៅថ្ងៃទី12ខែមេសាឆ្នាំ2020កន្លងទៅនេះអាយដាមមរាប្រធានក្រុមប្រឹក្សាខេត្តពោធិ៍សាត់ដ៏មានការអញ្ជើញចូលរួមពីលោកជំទាវជុកសុផានីសមាជិកាក្រុមប្រឹក្សាខេត្តលោកសំរិតអេងប្រធានក្រុមប្រឹក្សាក្រុងលោកចាំនាងអភិបាលក្រុងក្រុមយុវជនស្រឡាញ់សន្តិភាពក្រុមយុវជនក្មេងវត្តចុះសាកសួរសុខទុក្ខនិងបាននាំយកដងអង្គចែកជូនប្រជាពលរដ្ឋចំនួន20គ្រួសារនៅតាមខ្នងផ្ទះក្នុងភូមិ10បាទសង្កាត់លលសក្រុងពោធិ៍សាត់នឹងបានអប់រំសបផ្សាយណែនាំវិធីបង្ការនិងទប់ស្កាត់ជំងឺ COVID-19 អាយដាមមរាប្រធានក្រុមប្រឹក្សាខេត្តបានពំនាំនៅសក្តីនិករលឹកពីអាយដាមម៉ៅតូនិនអភិបាលខេត្តពោធិ៍សាត់នៅលោកជំទាវដែលតែងតែបានគិតគូរដល់សុខទុក្ខនិងជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋយើងជានិច្ចអាយដាមមានប្រសាសន៍ថាទីណាមានការលំបាកតែងតែមានវត្តមានអាយដាមម៉ៅតូនិននៅលោកជំទាវចុះជួយដោះស្រាយបានទាន់ពេលវេលាគឺមិនទុកឲ្យបងប្អូនប្រជាពលរដ្ឋណាម្នាក់ស្លាប់ដោយមិនបានដឹងនិងពុំបានដោះស្រាយនោះទេសពថ្ងៃនេះមេរោគ COVID-19 បានរាតត្បាតពេញពិភពលោកក្នុងប្រទេសកម្ពុជាយើងមានអ្នកផ្ទុកមេរោគ COVID-19 ចំនួន122នាក់ព្យាបាលបានជាសះស្បើយចំនួនជាង70នាក់ហើយមកដល់ថ្ងៃនេះមិនទាន់មានប្រជាពលរដ្ឋណាម្នាក់បាត់បង់ជីវិតនៅឡើយទេនៅខេត្តពោធិ៍សាត់មានបងប្អូនពលករចំណាក់ស្រុករាប់ពាន់នាក់បានវិលត្រឡប់មកកាន់ស្រុកកំណើតវិញដោយយើងមិនបានដឹងថាតើមាននរណាម្នាក់មានផ្ទុកមេរោគ COVID-19 នោះទេគណៈកម្មការប្រយុទ្ធនឹងជំងឺ COVID-19 ខេត្តពោធិ៍សាត់ដែលមានអាយដាមម៉ៅតូនិនជាប្រធានបានដាក់ចេញនូវវិធានការយ៉ាងម៉ឺងម៉ាត់ដើម្បីអនុវត្តទៅតាមសេចក្តីណែនាំរបស់សម្ដេចតេជោហ៊ុនសែននិងក្រសួងសុខាភិបាលបានជំរុញឲ្យអាជ្ញាធរមូលដ្ឋានគ្រប់លំដាប់ថ្នាក់មន្ត្រីជំនាញពាក់ព័ន្ធកងកម្លាំងប្រដាប់អាវុធមេភូមិមេឃុំទាំងអស់ត្រូវផ្សព្វផ្សាយតាមខ្នងផ្ទះដើម្បីឲ្យប្រជាពលរដ្ឋយើងបានយល់ដឹងនិងចូលរួមបង្ការទប់ស្កាត់នូវជំងឺ COVID-19 ទាំងអស់គ្នាបើមានបងប្អូនណាទើបនឹងវិលត្រឡប់មកពីធ្វើការនៅក្រៅប្រទេសត្រូវណែនាំពួកគាត់ឲ្យស្នាក់នៅបន្ទប់ដោយឡែកឆ្ងាយពីក្រុមគ្រួសាររយៈពេល14ថ្ងៃជាមុនសិនប្រសិនបើពួកគាត់មានរោគសញ្ញាមួយចំនួនដូចជាគ្រុនក្តៅ38អង្សាក្អកហៀរសំបោរឈឺបំពង់កនិងពិបាកដកដង្ហើមជួយជំរុញឲ្យពួកគាត់ទៅកាន់មណ្ឌលសុខភាពដើម្បីឲ្យក្រុមគ្រូពេទ្យជួយពិនិត្យនិងតាមដានរោគសញ្ញាឲ្យបានច្បាស់លាស់ដើម្បីបញ្ជាឲ្យបាននៅការចម្លងមេរោគ COVID-19 ត្រូវរស់នៅស្អាតផ្ទះសម្បែងត្រូវមានអនាម័យហូបស្អាតផឹកស្អាតឧស្សាហ៍លាងដៃជាមួយអាល់កុលឬសាប៊ូឲ្យបានញឹកញាប់ត្រូវពាក់ម៉ាស់ពេលទៅកន្លែងទីសាធារណៈក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរយើងឆ្នាំនេះសម្ដេចតេជោហ៊ុនសែនបានដាក់ចេញនូវបទបញ្ជាហាមឃាត់មិនឲ្យប្រជាពលរដ្ឋធ្វើដំណើរឆ្លងកាត់ពីខេត្តមួយទៅខេត្តមួយដើម្បីជៀសវាងការចម្លងជំងឺ COVID-19 ពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតនៅក្នុងសហគមន៍អង្គការដែលយកមកចែកជូនបងប្អូនប្រជាពលរដ្ឋនៅក្នុងថ្ងៃនេះគឺជាអំណោយរបស់អាយដាមម៉ៅតូនិនអភិបាលខេត្តនៅលោកជំទាវទោះបីតិចតួចមែនពិតប៉ុន្តែវាក៏អាចជួយដោះស្រាយបាននៅភាពខ្វះខាតបានមួយរយៈពេលផងដែរនៅក្នុងថ្ងៃរដូវនេះអាយដាមមរាប្រធានក្រុមប្រឹក្សាខេត្តពោធិ៍សាត់និងលោកសំរិតអេងប្រធានក្រុមប្រឹក្សាក្រុងបានចុះពិនិត្យកន្លែងដាក់ខ្លួនឲ្យនៅដល់ឡែកចតាលេសៈរលាំងពិនិត្យកន្លែងចំអិនម្ហូបអាហារសម្រាប់គត់គួងដល់ពលករដែលជាការរៀបចំឡើងរបស់អាយដាមម៉ៅតូនិនអភិបាលខេត្តនៅលោកជំទាវតាមប្រសាសន៍របស់លោកវិជិត្រមនិតខុយឌីប្រធានមន្ទីរសុខាភិបាលខេត្តពោធិ៍សាត់បានដឹងថាលោកបានត្រៀមកន្លែងសម្រាប់ដាក់ពលករនៅដល់ឡែកចំនួន90កន្លែងគិតមកដល់ថ្ងៃទី12ខែមេសាឆ្នាំ2020នេះមានពលករចំនួន64នាក់ហើយបានមកដល់ហើយក្រុមគ្រូពេទ្យកំពុងពិនិត្យនិងតាមដានសុខភាពរបស់ពួកគាត់ក្នុងរយៈពេល14ថ្ងៃ